នឹងរឿងញ៉ាំទូរេនដៀលអ្នកស្រែມັນទាន់ចប់នោះទេពេលនេះចំបៃខ្មៅសំណុំពឲ្យប្រធានសមាគមសិល្បៈខ្មែរនំបកុលរូបនោះមកឡាយសំទុះជាសាធារណៈប្រិយមិត្តនៅចាំបានទេកាលពីកំឡុងឆ្នាំ2018មានរឿងក្តៅកគុកមួយនៅពេលដែលបកុលដែលមានឈ្មោះថាហេនជីនហៅចំបៃខ្មៅត្រូវបានមហាជនជាច្រើនផ្ទុះការប្រតិកម្មរិះគន់ជាខ្លាំងក្រោយបកុលភេទទី3រូបនេះ បានប្រមាតឈុតទេព2ស្រីសួអិសានបុរៈដែលបានប្រមាតលើពាកអិសានបុរៈជាពាកតំណាងឈុតវប្បធម៌ខ្មែរជាឈ្មោះទីក្រុងបូរាណខ្មែរនិងជាឈ្មោះនៃអតីតព្រះមហាស្ដេចខ្មែរព្រះបានអិសានវរៈទី1នៅសតវត្សរ៍ទី6និងទី7នៃប្រវត្តិសាស្ត្រខ្មែរប៉ុន្តែគណៈមហាជຸນមិនអាចទទួលយកបានលើការប្រមាតនេះក្នុងនោះគេបានឃើញអ្នកនាងធីសវន្តថា កោជាអ្នកដែលមានអធិបុលម្នាក់នៅលើបណ្ដាញសង្គមនេះពីនោះបានជេងមុខឲ្យលោកហេញយិនឬចំប៉ៃខ្មៅបើមិនចង់មានរឿងត្រូវប្រញាប់ចូលខ្លួនមកទទួលស្គាល់កំហុសនិងសុំការអភ័យទោសពីនាងពីមន្ត្រីជំនាញឧបវធរនិងប្រជាជនខ្មែរទូតានប្រទេសទីបំផុតនៅថ្ងៃទី19ខែមិថុនាឆ្នាំ2008លោកហេញយិនហៅចំប៉ៃខ្មៅក៏បានចូលខ្លួនមកសុំទោសតាមរយៈការលាយជាសាធារណៈ ដែលមានវត្តមានចូលរួមដឹងឮពីសំណាក់អ្នកនាងធីសវណ្ធាលោកហេងលងនិងលោកស្រីចនច័ន្ទលក្ខិណាជាប្រធានសមាគមសិល្បៈផងដែរដោយឡែកថ្មីថ្មីនេះបកគលវ័យក្មេងម្នាក់ដែលហៅថាប្រូហ្វុងលីប្រទះចង់ឲ្យមានការចាប់អារម្មណ៍ផលិតផលខុសរឿងធ្វើវីដេអូសំដែងស៊ីទូរិនឌីលអ្នកស្រែកប់កប់មាត់គឺនៅទីបំផុតក៏ចេញមុខលើកមរៀមដៃដប់សំទោសបន្ទាប់ពីមហាជនប្រតិកម្មខ្លះខ្លះ ទោះជាយ៉ាងណាក្រោយបានឃើញអ្នកនាងចោមច័ន្ទលក្ខិណាក៏បានចាប់អារម្មណ៍រឿងស៊ីធូរៀនឌៀលអ្នកស្រីនេះផងដែរប៉ុន្តែมันមានការជំរុញឲ្យមានចំណាត់ការអ្វីសោះស្រាប់តែចំបីខ្មៅបានចែកវីដេអូសម្ដែងការมันពេញចិត្តនិងมันសុខចិត្តនោះទេដោយស្នើឲ្យអ្នកនាងចោមច័ន្ទលក្ខិណាគូហៅបុគ្គលរូបនេះមកលាយសុំទោសដោយអ្នកនាងច័ន្ទច័ន្ទលោកហេងឡុងនិងអ្នកនាងធីសវណ្ថាបានធ្វើមកលើខ្លួនដោយតើ ដែលមិនអាចសមទោសរួចខ្លួនបែបនេះព្រោះករណីនេះក៏ចាត់ទុកថាជាការឌីលប្រមាថខ្មែរសិនមួយប្រទេសផងដែរ